ពេលវេលាមិនចេះត្រឡប់ក្រោយជីវិតមនុស្សគ្មានទេបើសិនជាមានរបស់ខ្លះបាត់បង់ទៅហើយវាត្រូវបានកំណត់ថាមិនមែនជារបស់អ្នកទៀតទេមានមនោសញ្ចេតនាខ្លះរលាយបាត់បង់ហើយពេលជួបគ្នាវិញគឺជាមនុស្សមិនស្គាល់គ្នាពេលមានស្នាមប្រេះក្នុងចិត្តមនោសញ្ចេតនាជ្រាលជ្រៅយ៉ាងណាក៏មិនដូចដើមពេលមនុស្សសម្រេចចិត្តហើយផ្លូវពិបាកយ៉ាងណាក៏ត្រូវលុតជង្គង់ដើរដល់ទីបញ្ចប់មិនខ្វល់ថាមនោសញ្ចេតនាបែបណាទេពេលនៅរួមរស់ជាមួយគ្នាត្រូវចេះស្រឡាញ់ថែរក្សាពេលនៅកំដរគ្នាយកចិត្តទុកដាក់ដោយបេះដូងកុំចាំដល់ពេលបាត់បង់ទើបនិយាយថាស្ដាយក្រោយកុំចាំដល់ពេលចាក់ចេញទើបលួងលោមមនុស្សទៅហើយយំសោកគឺគ្មានន័យមនោសញ្ចេតនាផ្លាស់ប្ដូរហើយអង្វរកគឺគ្មានប្រយោជន៍លើលោកនេះពាក្យដែលឈឺចាប់បំផុតនោះគឺហៅថាបាត់បង់ពាក្យសន្តិភាពនៃចិត្តបំផុតនោះគឺហៅថាស្រឡាញ់ថែរក្សាមានតែចេះស្រឡាញ់ថែរក្សាទេទើបកាត់បន្ថយការសោកស្ដាយមានតែចាប់ឲ្យជាប់ទេទើបអាចមានសុភមង្គលជារៀងរហូត